ាលពីយូរយារណាស់មកហើយមានដើមជ្រៃធំមួយដើមដែលមនុស្សម្នាក្នុងភូមិនោះគោរពកោតខ្លាចគ្រប់គ្នាពួកគេបានធ្វើរូបសំណាក់ថ្មប្រុសស្រី2នាក់ដាក់អង្គុយទន្ទឹមគ្នាក្នុងខ្ទមក្រោមដើមជ្រៃនោះមហាជននៅក្នុងភូមិនេះតែងតែមកបន់ស្រន់ថ្វាយក្រយាបូជាបួងសួងសុំសេចក្តីសុខសប្បាយបានសមតាមបំណងប្រាថ្នាហើយពួកគេចាត់ទុកថាជាអ្នកតាម្ចាស់ស្រុកនៅលើដើមជ្រៃនេះដែរមានរុក្ខទេវតាមួយអង្គមានអាយុវែងមិនដឹងជាប៉ុន្មានជាតិនៃមនុស្សទេបានស្ថិតនៅដើមជ្រៃធំនោះជាស្ដេចនៃឈើនោះក្រោយមកទៀតមានស្រីម្នាក់បានមកចាប់បដិសន្ធិកើតជាកូនអ្នកស្រុកហើយតែងតែមកលេងនិងចូលចិត្តរាប់អានរុក្ខជាតិនោះលុះពេលនាងធំពេញវ័យដល់រដូវសែនព្រេនដល់អ្នកតាម្ចាស់ស្រុកនាងក៏បានទូលថាមានបាយសម្លនំចំណីទៅសានចំនួនឪពុកម្ដាយរបស់នាងពេលនាងធ្វើដំណើរទៅដល់ក្រោមដើមជ្រៃនោះរុក្ខទេវតាគ្រាន់តែក្រឡេកឃើញនាងភ្លាមក៏ស្រាប់តែមានចិត្តអាណិតស្រឡាញ់រូបនាងជាពន់ពេកហាក់បីដូចជាបាយគ្នាពីកាលណាហើយទើបនឹងបានជួបមុខគ្នាវិញរុក្ខទេវតាក៏កើតក្តីចម្លែកក្នុងចិត្តរសាប់រសល់នៅមិនសុខដោយទ្រាំពុំបានក៏ហោះទៅទូលព្រះអន្ធិរាជតាមដំណើររឿងព្រះអន្ធិរាជទ្រង់រំពឹងដោយញញឹមឃើញថាអរុក្ខទេវតាអើយកាលពីជាតិមុននាងនោះគឺជាប្រពន្ធរបស់រុក្ខទេវតាហើយអ្នកទាំងពីរបានប្រាថ្នាជាមួយគ្នាថាបើទោះបីកើតជាតិណាណាក៏សូមឲ្យបានជួបគ្នាជាប្តីប្រពន្ធគ្រប់ជាតិលុះដល់ពេលចាស់រៀងខ្លួនរុក្ខទេវតាក៏បានលាប្រពន្ធទៅបួសធ្វើជាតបស់រហូតដល់អស់សង្ខារហើយក៏បានមកកើតជារុក្ខទេវតានេះទៅចំណែកឯប្រពន្ធវិញអស់ជីវិតក៏តាមមកកើតជាមនុស្សលោករស់នៅក្បែររុក្ខទេវតាព្រោះបានសាងប្រាថ្នាជាមួយគ្នាឲ្យមាននិស្ស័យជាប្តីប្រពន្ធគ្រប់ជាតិបន្ទាប់ពីរុក្ខទេវតាបានយល់ជ្រុតជ្រាបពីរឿងដែលព្រះអិនបានរៀបរាប់ប្រាប់អស់ហើយក៏សុំលាព្រះអិនត្រឡប់មកលំនៅឋានវិញគិតយ៉ាងម្ចេះខ្ញុំបើសុំព្រះអិនមកកើតជាមនុស្សលោកវិញមិនកើតទេព្រោះអីនាងធំពេញវ័យបាត់ទៅហើយតែបើគិតចង់ប្រាប់នាងថាខ្លួនខ្ញុំគឺជាប្តីដែលបានចាប់ជាតិជារុក្ខទេវតាទេបាននាងដឹងប្រកាសជាលែងយកប្តីមួយចិត្តនេះហើយឥឡូវយប់កាន់តែស្ងាត់ហើយខ្ញុំនៅតែគិតមិនចេញបើខ្ញុំបង្ហាញមុខនាង
ជារុក្ខទេវតាច្បាស់ជាមិនកើតអញ្ចឹងខ្ញុំមានតែនិមិត្តខ្លួនទៅជាពស់ថ្លាន់មួយសិនហើយទៅនៅក្បែរនាងបន្ទាប់ពីរុក្ខទេវតាបាននិមិត្តខ្លួនទៅជាពស់ថ្លាន់មួយយ៉ាងធំចូលទៅរួមរិតនាងពេលនោះនាងក៏បានភ្ញាក់ដឹងខ្លួនឡើងហើយមានការភិតភ័យជាខ្លាំងអេនាងកំភៃកំភៃណាខ្លួនខ្ញុំនេះគឺជាប្តីរបស់នាងរហូតមកឥឡូវនាងជឿឬទេតែបើនាងមិនជឿទេខ្ញុំនឹងប្រែរូបឲ្យនាងមើលភ្លាមនោះពស់ថ្លាន់ដ៏ធំក៏បានប្រែរូបទៅជាទេវតាដ៏ស្អាតសង្ហានៅចំពោះមុខនាងនាងនោះគ្រាន់តែសម្លឹងឃើញរូបឆោមដ៏ស្អាតសង្ហាក៏ចាប់ចិត្តប្រតិព័ទ្ធហើយជឿជាក់នៅក្នុងចិត្តថាគឺជាប្តីរបស់ខ្លួនកាលពីចិត្តមុនពិតមែនឃើញទេនាងឥឡូវនាងជឿឬទេបើសិនជាបងមិននិម្មិតខ្លួនជាសត្វពស់បែបនេះទេពួកយើងប្រកាសជាមិនបានជួបគ្នាឡើយក្នុងរាត្រីស្ងាត់រុក្ខទេវតានិងនារីម្នាក់នោះក៏បានយកចិត្តគ្នាទៅវិញទៅមករួចហើយរុក្ខទេវតាក៏ប្រែក្រឡាទៅជាពស់ថ្លាន់វិញអូនសំឡាញ់ពេលថ្ងៃបងមិនបានមកជួបអូនទេបងអាចជួបអូននៅពេលយប់តែប៉ុណ្ណោះគ្រានោះដែរឪពុកម្ដាយបានឮសំឡេងជជែកគ្នាក៏នាំគ្នាចូលទៅមើលស្រាប់តែឃើញពស់ថ្លាន់ដ៏ធំនៅក្នុងបន្ទប់កូនពួកគាត់មានការភិតភ័យជាខ្លាំងស្រែករន្ធត់ពេញផ្ទះរុក្ខទេវតាឃើញដូច្នោះភ័យខ្លាំងពេកក៏រត់ភៀសខ្លួនបាត់ទៅចំណែកកូនស្រីបាននិយាយរៀបរាប់ប្រាប់ឪពុកម្ដាយអំពីរឿងគ្រប់យ៉ាងដែលនាងបានជួបចុះឥឡូវពស់ថ្លាន់ទេវតានោះទៅណាបាត់ហើយកូនចាពុកពេលថ្ងៃគាត់មិនអាចមកបានទេគាត់មកបានតែពេលយប់តែប៉ុណ្ណោះពុកម៉ែប្តីខ្ញុំហាមមិនឲ្យនិយាយការពិតដល់អ្នកស្រុកឡើយគឺគ្រាន់តែគិតថាគាត់ជាពស់ថ្លាន់ធម្មតាទៅបានហើយនៅថ្ងៃបន្ទាប់មកនារីត្រីស្ងាត់រុក្ខទេវតាក៏និមិត្តរូបជាទេវតាមកជប់នាងតាមសន្យានាងបានអុជភ្លើងទៀនបំភ្លឺរួចស្ទុះទៅអោបប្តីដោយក្តីស្រឡាញ់ពេញចិត្តឪពុកម្ដាយឮមាត់កូននិយាយគ្នាក៏ចូលទៅលបមើលឃើញទេវតាល្អស្អាតសង្ហាក៏ស្រឡាញ់ពេញចិត្តនឹងរុក្ខទេវតានោះយ៉ាងក្រៃលែងលុះពេលទៀបភ្លឺប្តីក៏ប្រាប់ប្រពន្ធឲ្យនាំឪពុកម្ដាយទៅជីកកំណប់ក្នុងដំបូកមួយនាងបាននាំឪពុកម្ដាយទៅជីកកំណប់ក្នុងដំបូកនោះស្រាប់តែឃើញមាសពេជ្រជាច្រើនពួកគាត់សប្បាយចិត្តណាស់ក៏នាំគ្នាប្រមូលមាសប្រាក់ទាំងអស់នោះយកមកផ្ទះចាប់តាំងពីពេលនោះមក
គ្រួសាររបស់នាងមានទ្រព្យសម្បត្តិហូរហៀរឥតខ្វះមានផ្ទះធំល្វឹងល្វើយអ្នកបម្រើឆ្វេងស្តាំយូរយូរទៅដំណឹងទាំងនេះក៏បានលេចឮសុសសាយទៅដល់អ្នកស្រុកជិតឆ្ងាយនិយាយពីប្តីប្រពន្ធមានកូនក្រមុំមួយរស់នៅឯភូមិផ្សេងពីគ្នាឃើញកូនគេមានប្តីជាពស់ថ្លាន់ពស់ថ្លាន់ឲ្យកំណប់ទ្រព្យមានទ្រព្យសម្បត្តិឥតខ្វះផ្ទះធំល្វឹងល្វើយអ្នកបម្រើក៏កឹកក្រែងបែបនេះក៏មានអារម្មណ៍រំជើបរំជួលចេះតែមានចិត្តចង់ខ្លាចជាអ្នកមានដូចគេដែរទើបបរោះជាប្តីសម្រេចចិត្តទៅរកពស់ថ្លាន់នៅក្នុងព្រៃគាត់បានដើរស្វែងរកពស់ថ្លាន់ពីព្រៃមួយទៅព្រៃមួយទៀតជាច្រើនកន្លែងមិនយូរប៉ុន្មានគាត់ក៏បានប្រទះឃើញពស់ថ្លាន់មួយធំតែពស់ថ្លាន់នេះរៀងស្គមស្គាំងអស់កម្លាំងព្រោះវាអត់អាហារជាច្រើនថ្ងៃណាស់មកហើយទោះបីគាត់យកឈើគោះលើខ្លួនវាក៏វានៅតែសងំស្ងៀមដដែលបន្ទាប់មកគាត់ក៏ចងពស់ថ្លាន់នេះច្រកចូលក្នុងបាវរួចលីត្រឡប់ទៅផ្ទះពេលទៅដល់ផ្ទះម្ដាយនិងកូនឃើញពស់ថ្លាន់ធំបែបនេះក៏សប្បាយចិត្តរីករាយក្រៃលែងម៉ៃវាពស់នេះស្លូតណាស់ឯងកូនអើយមានពស់សម្បល់ល្អណាស់នេះជាព្រីមវាសនារបស់យើងហើយចំណែកឯពស់ថ្លាន់អត់អាហារយូរហើយអស់កម្លាំងទ្រាំស្ទើរតែពុំបានចង់តែលេបត្របាក់មនុស្សទាំងរស់ព្រឹកឡើងប្តីប្រពន្ធនេះនាំគ្នាកាប់ជ្រូកមាន់ទាដាំស្លអញ្ជើញអ្នកស្រុកក្នុងភូមិមកកោះកររៀបចំសែនព្រេនឲ្យកូនក្រមុំរបស់គាត់ជាមួយនឹងពស់ថ្លាន់នេះអ្នកភូមិខ្លះខ្សឹបគ្នានិយាយថាយីអើគ្រួសារនេះឈួតអស់ហើយវើយអ្នកខ្លះដែលចូលចិត្តផឹកស្រាក៏នាំគ្នាអបអរសាទរសប្បាយរីករាយទៅលុះដល់ពេលរាត្រីស្ងាត់ចូលមកដល់គេក៏បានលើកពស់ថ្លាន់នេះដាក់ក្នុងបន្ទប់ដើម្បីផ្សំដំណេកជាមួយនឹងកូនក្រមុំគ្រានោះដែរនាងមានការផិតភ័យខ្លាចពស់ខ្លាំងណាស់ចង់រត់ចេញពីបន្ទប់តែខ្លាចឪពុកម្ដាយកំពុងតែអង្គុយយាមនៅខាងក្រៅហើយនាងក៏សំងំដេកទៅបន្ទាប់មកនាងពាក់កណ្ដាលអាត្រៀតពស់ថ្លាន់អត់អាហារយូរថ្ងៃហើយវាឃ្លានខ្លាំងណាស់វាក៏ចាប់ផ្ដើមរត់រត់នាងរួចលេបនាងបន្តិចម្ដងបន្តិចម្ដងនាងនោះខំស្រែកហៅឲ្យឪពុកម្ដាយជួយតែម្ដាយបែរជាស្រែកបន្ទោសកូនទៅវិញបន្តិចក្រោយមកពស់ថ្លាន់នោះក៏លេបនាងបាត់ទៅលុះរៀងស្ងាត់មាត់បន្តិចម្ដាយសង្ស័យក៏អុជភ្លើងចូលទៅមើលស្រាប់តែមិនឃើញកូនឃើញតែពស់ថ្លាន់មានពស់ធំកំប៉ោងម្ដាយក៏ស្រែកយំផ្អើលអស់មនុស្សម្នាក្នុងភូមិទាំងកណ្ដាលអាត្រៀតរីឯឪពុកក៏ស្ទុះទៅយកកាំបិតចាប់ពស់ថ្លាន់វះពស់ទាញកូនស្រីទាំងសន្លប់ស្ដុកស្ដឹងចេញមកហើយមានប្រឡាក់រំអិលពស់ថ្លាន់ក្លិនឆ្អាបឆ្អេះពេញទាំងខ្លួន
រួចហើយម្ដាយក៏យកទឹកក្តៅអ៊ុនអ៊ុនមកជូតសម្អាតឲ្យកូនមួយសន្ទុះក្រោយមកនាងក៏បានដឹងខ្លួនហើយដោយខ្មាស់បងប្អូនពូមីងមើលមកខ្លួនសឹកតែរំអិលពោះក្លិនឆ្អាបឆ្អេះដូច្នេះក៏ក្រោកឡើងកញ្ឆក់បានផ្ទិលទឹកមួយលើកក្របក្បាលហើយរត់សំដៅទៅមាត់ទន្លេនាងបានដងទឹកមកលុបលាងខ្លួនដើម្បីឲ្យបាត់រំអិលពោះថ្លាន់តែរំអិលនេះមិនអាចបាត់ក្លិនឆ្អាបឆ្អេះបានឡើយដោយក្តីអាម៉ាស់ខ្លាំងពេកនាងក៏សម្រេចចិត្តសម្លាប់ខ្លួនដោយយកផ្ទិលក្របក្បាលរួចលុតចូលទៅក្នុងទឹកទៅមួយសន្ទុះក្រោយមកនាងក៏ខ្លាចជាសត្វផ្សោតញីមួយក្បាលហែលលេងលើផ្ទៃទឹកតែងចាប់ត្រីស៊ីយ៉ាងសប្បាយរីករាយដោយមិនគិតពីអ្វីទាំងអស់សត្វផ្សោតក៏កើតមានឡើងត្រឹមនាងជាប្រពន្ធពស់ថ្លាន់នេះផ្សោតមានរូបរាងប្រហាក់ប្រហែលនឹងមនុស្សយើងដែរខុសត្រង់វាគ្មានដៃជើងចំណែកក្បាលផ្សោតត្រងោលដូចទទូផ្ទិលទឹកបាទសូមអរគុណបងប្អូនដែលបានចូលទស្សនានៅវីដេអូឃ្លីបនេះសូមជួយគាំទ្រឆានែលរបស់ខ្ញុំផងដោយចុច Subscribe និងចុចសញ្ញាកណ្ដឹងបាទសូមអរគុណសូមជម្រាបលា